បាទសំស្វាគមន៍មកកាន់ Channel Pro KX អフィសានុទិតហើយបាទសំដែងនៅអត្ថបទស្រង់ខេខ្លែចំនួនទី2មកព្រមប្រជុំដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ម្ដាយឪពុកទៅប្រុសគាត់តែប្រឹងប្រយ័តចំពោះកូនកូនតូចតោណាព្រោះអីនាងតូចម្នាក់នេះបានស្លាប់បាត់បង់ជីវិតភ្លាមភ្លាមដោយសារតារឿងនេះបាទរឿងអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរុកថតហើយគេថាមានក្មួយស្រីបាទអាយុទៅតែ3 4ឆ្នាំទេបាទជាទទួលបរណភិបណាបែបនេះ អត្តអ្វីអពុកម្ដាយបាទអ្វីប្រទេសយ៉ាងនេះបាទទីធិតយើងមកតាមដានលំអិតបន្តទៀតអ ઠવા ទី2ច្បាស់ចេះមិនទឹកយុទេក្រោយផ្ដុសការចាប់អារម្មណ៍នេះរឿងនេះខាងពេកទីបំផត់បោកស្រីម្នាក់ចាញ់មកទម្លាយប្រាប់ថាក្មេងប្រុសម្នាក់នេះតាមប៉ិតនោះគឺជាបាទប្រិមတ်បានទស្សនាក្នុងរុតថោតហើយឃើញថាមានតារាចម្រៀងបាទមីសុកសាភីហើយនឹងក្មេងប្រុសដែល ឃើញថាជាកូនរបស់មេសុកសាភិនោះបាទអញ្ចឹងប្រិមិត្តយើងទៅតាមដានលម្អិតនៅអន្តរកម្មទាំងពីរនេះដូចតទៅម្ដាយឪពុកគ្រប់គ្រួគួរតែប្រឹងប្រយ័តចម្ពោះកូនតូចតូចណាព្រោះអីនឹងតូចម្នាក់នេះបានស្លាប់បាត់បង់ជីវិតវិញភ្លាមដោយសារតែរឿងនេះសូមបងប្អូនដែលមានកូនតូចតូចសូមបង្កើនការប្រឹងប្រយ័តឲ្យបានខ្ពស់ព្រោះតែការពីពេលថ្មីថ្មីនេះក្មេងស្រីម្ដ냐មានក្មេងស្រីម្ដ냐ដែលមានឈ្មោះថាພັນចេញណាវ័នបានស្លាប់បាត់បង់ជីវិតដោយសារតែរអិលជើង ចូលទឹកក្នុងសួនអានទឹកចិញ្ចឹមកូនត្រី7ពោះហើយការបាត់បង់ជីវិតរបស់ក្មេងស្រីរូបនេះបានធ្វើឲ្យក្រុមគ្រួសារពិតជាមានការសោកស្តាយនិងជិះចាប់ជាពន្ធពេកយ៉ាងណាមិញនេះបើយោងតាមការបង្ហោះរបស់ម្ចាស់គណនី Facebook ឈ្មោះថា Map Jaylen បានរៀបរាប់ពីដំណឹងទទួលមរណភាពរបស់ក្មេងស្រីផានជេណាវាន់ថាគេគ្រប់គ្នាឆ្លងឆ្នាំសប្បាយរីករាយតែគ្រួសារខ្ញុំបានជាជោកតក់ក្រៀមក្រំ ដែលมันអាចទទួលយកបាននោះទេព្រោះត្រូវបាត់បង់មនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារដែលទៅហើយมันអាចត្រូវឡាប់មកវិញបានទេគាត់បានទទួលមរណភាពកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2021ពេលរុសៀលឈានចូលឆ្នាំ2022ដោយសាររអិលជើងចូលក្នុងសួនអាងចិនចំត្រីកូនត្រី7ពណ៌ដើម្បីលំអកេហដ្ឋានដូច្នេះបងប្អូនដែលមានកូនតូចតូចហើយមានទីធ្លាដីធំទូលាយចង់ ចង់ជិះធ្វើអានចិញ្ចឹមត្រៃឬចិញ្ចឹមអវ័យផ្សេងផ្សេងសម្រាប់លំអកេះគូកុំធ្វើអីព្រោះថាអ្នកมันអាចការពារកូនតូចតូចរបស់លោកអ្នកបាន24ម៉ោងទៅដូចករណីនេះស្រាប់ភ្លេចតែមួយនាទីអវ័យវ័យត្រូវបានជាប់มันអាចត្រឡប់មកវិញបានឡើយដូចចុងក្រោយសូមអើវិញ្ញាណខំខ្មួយស្រីដល់សានល្អរបស់ពូទៅកាន់សុខតិភពការជិតណានាកុំឲ្យអាយុខ្លីដូចនេះបាទប្រិមិត្តនេះគេតែកតើនឹងបាទខ្មួយស្រីម្នាក់បាទឃើញថាតូចមិនតើ ហើយឪពុកម្ដាយនោះបាទផ្លេចខ្លួនស្បតែរអិលបាទអិលជើងចូលនៅក្នុងអាងចម្ងំត្រៃក៏បាត់បង់ជីវិតតើចឹងបានថាក្មេងអត់ដឹងឯងហ្នឹងទេសង្ឃឹមទៅលើមនុស្សចាស់ហើយជំនះមើលថែនោះបាទតាផ្លេចខ្លួនតាមផ្លេតហ្នឹងតាឃើញទឹកហ្នឹងគឺចង់លេងអញ្ចឹងបាទដូច្នេះហើយឪពុកម្ដាយមែនតែបង្កើនការប្រឹងប្រញាប់ចំពោះក្មេងទៅទៅអតិបត្តិមែនតែចូលរួងរំលឹកទុកដល់ក្នុងគ្រួសារសត តាមអវិញ្ញាណខណ្ឌខ្មួតស្រីតាមកម្មសកតិភពកំបីទាំងគ្នាឡើយអគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយចេញមកតាមដាននៅអត្ថបទមួយទៀតច្បាស់ចាស់มันຕົកយល់ទេក្រៅផ្ទុះការចាប់អារម្មណ៍រឿងនេះខាងពេកទឹកបំផត់បងស្រីបញ្ញាបានចេញមកទម្លាយប្រាប់ថាខ្ញុំប្រុសសង្ហារូបនេះតាមពិតគឺជេនៅជាងម៉ោង10ព្រឹកនៅថ្ងៃទី29ខែធ្នូឆ្នាំ2021កន្លងផុតទៅប្រហែលថ្ងៃនេះមហាជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាចង្គម Facebook ជាច្រើន មិនតិចណាស់នោះទេបទលការចាប់អារម្មណ៍នឹងផ្នែកផ្អើលយ៉ាងខ្លាំងស្ទើរតែមិនគួរឲជឿនឹងអ្នកស្ម័ណមិនដាល់តតតែសោះក្រៅខគ្រឿងតារាជំន ्रिय លោកឆនសវណ្ណរាជបានទម្លាយរូបថតពីសម្លឹកក្នុងថ្ងៃមង្គលការរបស់តារាជំន ्रिय មេសុកសាភីនិងលោកអ៊ីរ៉ាដាកាលពីជាង12ឆ្នាំមុននៅក្នុងនោះដែរលោកឆនរវណ្ណរាជថែមទាំងជូនពរក្នុងថ្ងៃគូបគំណើតគម្រូប12ឆ្នាំមេសុកសាភីនិងស្វាមីយ៉ាងពិសេសថា Happy Anniversary 12th May Bouslap មានយុប៉ុន្មានទេតារាចម្រៀងមេសុកសុភីក៏បានចូលទៅ comment នៅក្នុងការផុសខាងលើដោយនីយាយទាំងភ្ជាប់ផ្អោលថាធ្វើស៊ីសាហាវពុរិយអតតនជាប់ទេមកដល់ថ្ងៃទី30ខែធ្នូឆ្នាំ2001គេឃើញតារាពហុចម្រៀងដល់ដល់លំបីលបាយខ្លាំងមើលរូបគឺគឺលោកជួបច័ន្ទកក្ដាហើយរ៉ូលីនបានពលាយរូបភាពមួយសន្លឹកដែលមានរូបលោកអ្នកនាងមេសុកសុភីលោកឆនសវណ្ណារិទ្ធនិងគមីប្រុសដល់សង្ហាម្ដងទៀតហើយបានភ្ជាប់សារខ្លីមួយបានបញ្ជាក់ថារូបភាពកំពុងតែទទួលបានការចាប់អារម្មណ៍ main ខ្ញុំមួយប៉ោះនៅក្នុងនឹងណដែរឃើញរូបភាពនេះភ្លៀងធ្វើឲ្យក្រុមគ្នាកាត់ក្តីសងសាយយ៉ាងខ្លាំងថាក្មេងប្រុសរូបនេះប៉ັດជាកូនរបស់មេសក្តិសភិចាក់ជាមិនខានតែតើច្បាស់តាមពីទីនោះស្រាប់តែម្សិលមិញនេះនៅថ្ងៃទី31ខែធ្នូឆ្នាំ2021ក៏ឃើញ TikTok បងស្រីម្នាក់ដែលមានឈ្មោះថាសាវីណាបានបង្ហោះវីដេអូមួយគណៈដែលកំពុងញ៉ាំបាយថ្ងៃត្រង់ជាមួយក្មេងប្រុសសង្ហារូបនេះរួចបានបញ្ជាក់ច្បាស់ច្បាស់ថាអ្នកណាស្គាល់បើវិចខ្លះនេះកូនមេសក្តិសភិ នេះឥឡូវថតជាមួយកូនមិះសោភាម្ដងអូខេចាំបាយទាំងអស់គ្នាថ្ងៃក្រោយឆ្ងាញ់អត់មកផ្ទះអីនឹងបែបនេះហើយធ្វើឲ្យក្រុមគ្នាមានការផ្ញាក់ផ្អើលរួចខមិនថាមកដូចម៉ាក់ម៉ាក់មកដូចកូនកាត់លាក់ស្ងាត់ស្ងាត់កូនកំឡាប់បាត់សង្ហាណាស់បងអាចណាស់សង្ហាម្ល៉េះបើចូលសំដែងមិនដឹងល្អម្ល៉េះទេកូនឡើងកំឡាប់បាត់ទៅហើយតែមកនៅតែក្មេងកូនកាត់ឥណ្ឌាបាទប្រិមិត្តនេះគឺតាក់តងនឹងការចាប់អារម្មណ៍ទៅលើបងអូនប្រុសឃើញថា តែសង្ស័យថាជកូនមេសុកសភានោះបាទហើយមិនតាន់មានការបញ្ចាក់ពីតារាចម្រៀងមេសុកសភានោះទេអរគុណព្រះមិត្តសម្រាប់ការតាមដាននៅអន្តរបត្តិបាទខ្លីៗទាំងពីនេះ